ជួយឲ្យអាជីវកម្មរបស់អ្នកកាន់តែរីកចម្រើនជាមួយកម្ចី AMK តើនៅចាំអីទៀតខ្ចីលុយ AMK យកទៅបើកអាជីវកម្មថ្មីក៏បានពង្រីកអាជីវកម្មក៏បានសម្រាប់ព័ត៌មានបន្ថែម023 22 02 02ឬ1800 200 200សម្រាប់ការណែនាំអតិថិជនថ្មីឲ្យមកខ្ចីលើសពី $20,000នឹងទទួលបានប្រាក់លើកទឹកចិត្ត $20ភ្លាមចាប់ពីថ្ងៃនេះរហូតដល់បំណាច់ឆ្នាំ2019 AMK គ្រប់សេវាហិរញ្ញវត្ថុត្រូវបានផ្ដល់ជូននៅកន្លែងតែមួយ